Honda NSX កំពុងវាយលុក Facebook ហើយនិង TikTok នៅប្រទេសកម្ពុជាយើងខ្លាំងណាស់ scroll ពេលណាក៏ឃើញដែរបន្តមកទៀត admin គិតថាទេ admin មាន Honda NSX មួយដែរតាគ្រាន់តែរបស់គេពណ៌ក្រហមបើ admin ពណ៌សឥឡូវ unboxing ជូនគ្នាយើងមើលហ្មងទៅតាម trend for car lover យើងមានរបស់ល្អខ្លាចអីនឹងអួតមែនទេគ្នាយើងបោះកៃដូហៅផងអួតចែកគ្នាយើងមើលហ្មងទៅឡាន model collector ទាំងអស់គ្នានេះគឺជាឡាន model Honda NSX Kaido Work V2 ដែលមានទំហំ1.64ប្រវែង8សង់ទីម៉ែត្រឡានមួយនេះពិសេសខ្លាំងហ្មងហើយពិបាករកសម្រាប់អ្នកដែលស្រឡាញ់ Honda NSX ឡានមួយនេះណែនាំជូនហើយឆាប់កំងទៅព្រោះអត់ដឹងពេលណាមានទៀតទេ ហើយក៏អត់ធានាថាបន្ទាប់ពីឃើញវីដេអូហ្នឹងទៅនឹងមានជូនអ្នកទាំងអស់គ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាឆាប់កំងណា admin និយាយបែបហ្នឹងមិនមែនមានន័យថាបង្ខំឲ្យអ្នកទាំងអស់គ្នាកំងទេប៉ុន្តែ admin ធ្លាប់ជួប fan គ្នាយើងឬក៏អតិថិជនរបស់យើងគាត់ឃើញរួចហើយគាត់ទុកសិនដល់ពេលដែលឡាននឹងអស់ស្តុកបានគាត់ចាប់ដើមសួរដល់ពេលអញ្ចឹង admin ពិបាកចិត្តណាថាតើធ្វើម៉េចឲ្យបានអតិថិជនរបស់យើងបានឡានហ្នឹងព្រោះយើងចង់ឲ្យអតិថិជនឬក៏ collector របស់យើងមានឡាន model កម្រកម្រដែលជា model ដែលពេញនិយមហើយស្អាតខ្លាំងនៅក្នុង collection របស់ពួកគាត់ដល់ពេល admin អត់មានទៅ admin ពិបាកចិត្តខ្លាំងឯណានិយាយយូរយូរទៅចេះតែបែកអូហូស្ទឹងឥឡូវយើងត្រឡប់មកមើលភាពលម្អិតរបស់ឡាន model របស់យើងវិញទាំងអស់គ្នាឡានហ្នឹងពណ៌សចេញមក perfect ហ្មងអញ្ចឹងសម្រាប់ car model collector model មួយនេះសម្រាប់អ្នកដែលចូលចិត្ត model បែប JDM ហើយឡានជប៉ុនប៉ុន្តែ simple ហើយមើលទៅគប់ភ្នែកហ្មងណាទាំងអស់គ្នាឡានហ្នឹងមានចំណុចពិសេសមួយដែលបង្កប់នៅក្នុងហ្នឹងបើអ្នកអត់បានសង្កេតអត់ដឹងទេនេះយើងអាចបើក rear glass រួចហើយយើងបើក cover engine នឹងតបើកពីរតង់បានឃើញអញ្ចឹងម៉ាស៊ីនឡានហ្នឹងលម្អិតស្អាតខ្លាំងហ្មងម៉ាស៊ីន Honda មើលទៅអេមហ្មងកន្លែងនេះ admin ថតឲ្យមើលច្រើនបន្តិចដោយសារ admin ចង់ឲ្យអ្នកទាំងអស់គ្នាឃើញពីភាពអស្ចារ្យនិងភាពលម្អិតរបស់ឡានហ្នឹងឃើញទាំងអស់គ្នានេះម៉ាស៊ីនរបស់ Honda មានពណ៌ក្រហមពណ៌សពណ៌ខ្មៅចេញមកឡើងអេមអូទាំងអស់គ្នាឡានមួយនេះពិសេសមួយទៀតគឺចង្កូតឆ្វេងជាឡានសម្រាប់តាំងនៅស្រុកខ្មែរយើងដោយសារឡានមានទេនៅស្រុកខ្មែរយើងក៏ចង្កូតឆ្វេងដែរអញ្ចឹងឡានហ្នឹងគឺដូចផលិតសម្រាប់មកតាំងនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងណាអញ្ចឹង collector នៅក្នុងប្រទេសកម្ពុជាយើងឡានមួយនេះ should be in your collection ណាអូនិយាយចុះនិយាយឡើងច្រើនពេកភ្លេចប្រាប់ចំណុចពិសេសមួយទៀតគឺឡានហ្នឹងមាន pop up headlight នៅខាងមុខទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអេមខ្លាំងហ្មងពេល admin review ឡានមួយហ្នឹង admin រំភើបឲ្យចង់អង្គុយមើលឲ្យពេលខ្លះចង់ថតចោលឲ្យអ្នកទាំងអស់គ្នាមើលហ្មងដោយមិនចាំបាច់មានសកម្មភាពអីនៅក្នុងវីដេអូហ្នឹងទេដូចប្លង់មួយនេះអីមើលទៅឡើងស្អាតគប់ភ្នែកខ្លាំងហ្មងមាន carbon fiber នៅខាងលើទៀតហ្មងអេមខ្លាំងកំងណាស់ទាំងអស់គ្នាកុំឲ្យអស់ស្តុកតាន់។